យកមកសញ្ញាឲ្យគេគយគុំពីពេលហើយសួរមានយ៉ាងគយចិត្តម៉ែភ្លេចពីនិតហើយដឹងដល់សួរថាមុខមើលដៃជើងក៏ឈររួចបងវើសួរថាគុំឬថាតើឯរៀនដល់ប៉ុណ្ណាឲ្យឆ្លើយយ៉ាងម៉េចដឹងដល់ដូចយ៉ាងសាឡាមិនហ៊ាននិយាយចាស់ព្រោះគេរកស្ដាប់សំនេះហើយហ៊ានហើយចង់មិនឡើយជាចង់ដៃឲ្យកៅបែកចាយឲ្យគេសាច់នោះអត់ចិត្តស្បាយណាខ្ញុំស្រាប់តែដល់ទីបាយចំហូបយកឲ្យរៀបរៀបមិនដឹងវាយ៉ាងណាថាឲ្យវាបានសមរម្យខ្ញុំហូបជួយឆ្ងាញ់ឲ្យតែធ្វើរំទោទៀតណាស់ខ្ញុំមិនហ៊ានលួចលំនឹងទេពុកម៉ែធ្វើយ៉ាងណាឲ្យទៅបានដឹងទូនទេយកខ្ញុំមកសញ្ញាឲ្យគេក៏ទូនទីនាទីគេឲ្យសួរមិនហ៊ានយ៉ាងគង់ចិត្តម៉ែភ្លេចពីនិតហើយដឹងដល់សួរថាមើលមុខមើលដៃជើងប្រឆោងឬបងវើសួរថាគុំឬថាតើឯងមិនដល់ប៉ុណ្ណាឆ្លើយយ៉ាងម៉េចដឹងដល់ដូចឡើងសាឡាមិនហ៊ាននិយាយចាព្រោះគេរកស្ដាប់សំនេះថាឯងហ៊ានហើយចង់រឹកឡាយចង់រៃឲ្យកែបែកចាយឲ្យគេសាច់កាយមកអន់ចិត្តស្ដាយណាខ្ញុំស្រាប់តែដល់ទីបាយចង់ហូបចង់ឲ្យរៀបរៀបមិនដឹងធ្វើយ៉ាងណាថាឲ្យវាបានសមរម្យខ្ញុំហូបជួយឆ្ងាយឲ្យតែធ្វើរំទោទៀតណាស់ខ្ញុំមិនហ៊ានលួចលំ